Bye. មីងសួរសុស្ដីព្រៃមតឡាទៅទាំងឆ្ងាយទៅថ្មីទាំងចាអេមមានថៃនេះဝင်មកជួបបងហ្វេនអនហ្វេនទីរៃសម្រាប់ថ្ងៃនេះអេមមានប話រឿងភៀកថ្មីមួយដែលមានចំណងជើងថាហៅទូបៃហ្វ្រេនយកមកសម្ដែងចាត់ជនប្រិយមិត្តរឿងនេះដែរមានទាំងអស់ចំនួន8ភៀកហើយសាច់រឿងគឺបាននិយាយពីសិស្សប្រុសម្នាក់ដែលត្រូវបានគេប៊ូលីតែខណៈពេលនោះក៏មានសិស្សប្រុសម្នាក់ទៀតដែរមានកលាំងខ្លាំងមែនតែននិយាយទៅគឺគ្មានអ្នកគេអាយមកប៊ូលីបានឡើយប៉ុន្តែសិស្សប្រុសម្នាក់នោះហ្នឹងគឺជាស អော်ដេនីហើយតើនៅចុងបញ្ចប់ហ្នឹងស្អែកនឹងតើជាយ៉ាងណាទៅដេនីហើយជុំមើលទស្សនាជំរំមេថានេះទាំងអស់គ្នាពីដងឡើយស្អែកនឹងបានបង្ហាញពី CMAKEI <laughs> PRO ម្នាក់ដែលគេមានឈ្មោះថាច័ន្ទហុងគេក៏ពងតែបញ្ញាបញ្ញារៀបចំខ្លួនចេញទៅសាលារៀនបន្ទាប់ពីសាលារបស់គេហ្នឹងបានវ៉ាកងមករយៈពេលធំមកហើយរាល់ថ្ងៃហ្នឹងដែរច័ន្ទហុងហ្នឹងបានក្រាស់ទៅលឺ CMAKEI ស្រីសិស្សសាលាម្នាក់នេះដេនីមានឈ្មោះថាសេយ៉នសេយ៉នហ្នឹងគឺជាស្រីស្អាតប្រចាំសាលាតែម្ដង ហុងបានឃើញសិស្សម្នាក់ត្រូវគេប៊ូលីទាំងប្រឹកអញ្ចឹងហ្មងណាបែបនេះហើយច័ន្ទហុងក៏គិតថាខ្លួនឯងនឹងអាចដូចជារៀងសំឡាងដែរតែគេហ្នឹងມັນបានខ្លាចតែជាកូនដែររបស់ពួកប៊ូលីទាំងអស់នោះហើយច័ន្ទហុងក៏មាន best friend ប្រុសម្នាក់ដែលគេគឺជាសិស្សវ៉ាន់តាសម្រាប់មករៀននៅប្រឹកនេះលោកគ្រូវ៉ាន់ណាក៏បានមកបង្រៀនឲ្យសិស្សសិស្សហ្នឹងជាតែងកំណាំពេលដែលគាត់កំពុងតែបរៀនហ្នឹងគាត់និយាយលឺលឺខាងណាហើយក៏គិតទឹកមុខឡើងពេញនឹងទៀតលោកគ្រូម្នាក់ហ្នឹងឲ្យលោក ហើយកំឡុងពេលនោះយើងឃើញសាវាន់តាហ្នឹងគេដូចជាតំណងឆ្លាតរបស់គេតាមមកផ្លែតែគេទៅសេះយកទៅសេះយកបានឡើយប្រហែលជាហើយតាមបើទៅពាក្យបိတ်ទាំងអស់ហ្នឹងគឺទៅសេះចេញមកពិបត្តិចម្រៀងសាគេបានគិតថាលោកគ្រូហ្នឹងមិនបានដឹងឡើយមិនត្រឹមតើប៉ុណ្ណឹងទេគេក៏បានណែនាំអាចារ្យហុងហ្នឹងណាធ្វើតាមគេដែរទៅតើតែធ្វើអញ្ចឹងហ្នឹងມັນឆាប់បានចេញលែងណាចាន់ហុងឯនេះវិញគេក៏សាក់លបងតាមមកក្រដាសទៅចុះហើយពេលហ្នឹងពួកគេតាំងពីអ្នកសេះឡើងលើ ចប់នៅក្នុងកថាខណ្ឌត្រីមានអីសម្រាប់តាលោកហ្នឹងពេញចិត្តហ្មងដែលសើវិនតាហ្នឹងបង្ហាយភៀបស្មោះត្រង់ហ៊ានសារភាពតាខ្លួនឯងហ្នឹងឡើងងងតាមរយៈកំណាមបើអញ្ចឹងតើឲ្យក៏អញ្ចឹងទៅចំសំខាន់ពេលនេះហ៎សើវិនតាបានរួចខ្លួនមួយហើយបន្ទាប់ពីនោះទៀតមកយើងបានឃើញសេយកហ្នឹងបានមកជុំសម្លងមើលទៅលោកគៀនោះដែលកំឡុងពេលហ្នឹងច័ន្ទហងឲ្យនឹងសើវិនតាហ្នឹងក៏បានមកឃើញហើយពេលដែលបានឃើញអញ្ចឹងទៅសើវិនតាក៏បាននិយាយថាថ្ងៃដែលឯងបានជួបគ្រូ ម៉ែមុននាងអាយហែងអើយពេលនងហ្នឹងឡើងចលាចលពេញសាលាហ្មងណាហើយមុនពេលដែលនាងស្លាប់តើយើងឮសូថាមានប័ៃធ្លីរូបចម្លងចម្លងអីណាទៀតណោះហើយនៅក្នុងព័ត៌មានហ្នឹងក៏បានផ្សាយថាសាវជੋਂហ្នឹងសម្រាបខ្លួនព្រោះតែ stress នឹងចំណាធ្នាក់នឹងការរៀនសោតប៉ុន្តែខាងប៉ូលីសហ្នឹងរកទូសម្ភារមិនឃើញទេម្ដងថានាងហ្នឹងយកតលែកឬមកក៏កំទេចអីណាឡើយហើយពាក្យចចាម៉ារ៉ាមកគេនិយាយឡើងពេញហ្នឹងថាសេះយន់ហើយនឹងសាវជੋਂហ្នឹងឆ្លង បងវ៉ាន់តាហ្នឹងក៏នៅតែនិយាយបន្តទៀតថានរឯងមើលចេះយកណាស់ស្អាតប៉ុណ្ណាដែរប៉ុន្តែយើងមិនដាច់ឃើញអ្នកត ęcz តងណាគេសោះអញ្ចឹងហ្នឹងបានគេចោទថាជីអលឡបានបានតៃទៀតមកក៏មានសិស្សប្រុសម្នាក់ហ្នឹងបានមករអច័ន្ទហងគេបានប្រាប់ថាលោកគ្រូខ្ទៀទឹកម៉ោះដែលជាលោកគ្រូវាយហ្នឹងបានឲ្យតាមមកឲ្យច័ន្ទហងទៅជួបគាត់បានតៃសង្ស័យតែច័ន្ទហងហ្នឹងឯងត្រូវគ្រូចាប់បានថាយកប័ណ្ណចម្រៀងមកទៅសេះជាកម្មនាតែដឹងតែមានណាតាមបើតើគឺមកពី គ្នាបើគ្រូសោះហ្នឹងចុងក្រោយហ្នឹងលោកគ្រូបានធំតែជឿទេតែតាំងតាំងចាស់គេនោះទៅប្រឡងទៀតហើយជឿបន្តមកទៀតច័ន្ទហុងឯនាងសូវាន់តាហ្នឹងបានឃើញម្ដាយរបស់ដុនយកហ្នឹងបានចូលទៅជួយចំនួនលោកគ្រូនៅឯការិយាល័យសូវាន់តាហ្នឹងក៏បានស្គាល់ថាដុនយកហ្នឹងគឺខ្លាំងដូចជា Iron Man ចឹងរបីឡើងទៅមកសាលាហ្មងអាប៉ាកាខាងវាយគេហ្នឹងខ្លួនឯងតមួយឯណាវាយជំនឹងសុបសែងទីឡើង10នេះហើយវាយឈ្នះទៀតតែរួយពីនោះមកក៏លឺសូថា លោដាល់ទៅយកឡើងព្រះច័ន្ទហងមកដល់ផ្ទះវិញគេអត់ចង់ទៅប្រឡងតែកំណាប់អីនឹងឡើយអញ្ចឹងទៅគេក៏បានដល់លេះឯមាក់របស់គេហ្នឹងណានំគេឲ្យនឹងប៉ាហ្នឹងឲ្យតែលេងផ្ទះយាយម្ដងទៅហើយសំខាន់ណាគឺចាំឲ្យគាត់នំទៅចាំថ្ងៃដែលគេប្រឡងហ្នឹងតែម្ដងណាគេបានប្រាប់ម៉ាក់គេថាពួកគេហ្នឹងណាខានតែលេងល uk យាយយូអញ្ចេះយូអញ្ចោះហើយម៉ាក់ហ្នឹងអត់មាននឹកល uk យាយអីទេហើយពេលហ្នឹងបើចុះបើចុះទាំងអើទាំងកូន ហើយប៉ុន្តែគ្រូវ៉ៃណាគាត់គាត់អត់ចិត្តទេគាត់បាននិយាយប្រាប់ថាឥឡូវឲ្យលេខទូរស័ព្ទមកឯមកចាំគ្រូជួយនិយាយឲ្យរួយហើយគាត់ក៏បានសម្លឹងឃើញសេះយន្តណានៅម្ដុំនេះគាត់ក៏បានបកដៃហើយអានាងហ្នឹងមកទីនេះបន្តិចមករួយហើយគាត់ក៏បានណែនាំថានាងណានឹងទៅចូលរួមប្រឡងសិល្បៈគូររូបដែរហើយឲ្យអាចស្គាល់នាងអត់តែយោណានេះគឺជាច័ន្ទហុងណាគេត្រូវទៅប្រឡងតែកំណត់តំណែងឲ្យសាលាតែម្ដងពួកឯងតាំងពីស្គាល់គ្នាហើយទៅពីរដងណាច ហើយតាមពីថ្ងៃនឹងមកចានហុងនឹងអាចជិះខំរៀនផ្លែចាម៉ាក់គេឃើញអញ្ចឹងទៅដូចរៀងចង់ឆ្ងល់ដែរប៉ុន្តែពេលឃើញកូនខំរៀនអញ្ចឹងទៅគាត់សប្បាយចិត្តខ្លាំងណាស់លោកដាល់ថ្ងៃដែលត្រូវចូលប្រកួតនោះបានចូលមកដល់គឺចាំពេលដែលមានធ្នាក់ប្រះល្មមចានហុងໃຫ້នាងសែយកនោះក៏បាននាំគ្នាមកឈរចាំតើជាមួយនឹងครูវ៉ែនដោយលោកครูនឹងអាចแนะណោះពួកគេតើដល់តតែម្ដងហើយការប្រឡងរបស់គេនោះរៀងស្រួលដែរនឹងបន្ទាប់ពីបានដាក់បរិធានបတ်ឲ្យហើយគឺថាមុនតម្រូវឲ្យសិស្ស បានផាត់ពីទីនេះហើយខាងគណៈកម្មការក៏បានຕົកព្រះអាយបីម៉ោងទាំងការកោរុកហើយនឹងការតែងគំនាប់នោះបន្ទាប់ពីនោះទៀតមកយើងក៏បានឃើញសេយយកហ្នឹងគេកំសွန်ភារៈរបស់នាងរួយហើយក៏ដាស់ចែងទៅរកកន្លែងគរុកឯងចឹងទៅចានហុងឯនេះវិញក៏បានដាល់តាមពីក្រោយយកមើលទៅដូចជាមិនមែនមកប្រឡងទេនេះបើថាមកតាមញ៉ៃអីឲ្យត្រូវជាងម្លោះហើយសេយយកក៏បានសួរថាចានហុងហេតុថ្មីបានមកដាល់តាមខ្ញុំចឹងចានហុងគេឆ្លើយមិនចាញ់ទេសេយយកហ្នឹងក៏បានថាអ្វីដែរនាងក៏បានຕົកសွန်ភារៈរបស់នាងមកដុំរួយហើយក៏មិនអង្គុយធ្វើរុកព្រលែងឯងចឹងទៅចានហុងវិញបើ មកលេងជាមួយដែរទៅណែពីនេះអត់តន់ម៉ងប្រឡងលើឯនេះឲ្យនំគ្នាគិតអីហ្នឹងឲ្យបន្តពីពួកគេបានធ្វើរុកព្រលឹងរួយហើយសេយ៉នក៏បានសួរថាថាបានចានហុងឯងអត់តែងកំណាមអញ្ចឹងចានហុងអត់ឆ្លើយទេគេក៏បានសួរវិញចុះនាងអ្ហ៎ថាបានកុរុកអញ្ចឹងសេយ៉នក៏បានឆ្លើយថាខ្ញុំខ្លាយថាខ្ញុំនឹងសອບការកុរុកព្រោះអីប៉ាខ្ញុំមកគាត់អាចចូលចិត្តឡើយអញ្ចឹងទៅទោះបីជាខ្ញុំប្រឡងជាប់ក៏ដែរក៏ប៉ារបស់ខ្ញុំមិនអោយខ្ញុំរៀនជំនាញនឹងដែរខ្ញុំច របស់យើងថ្ងៃមិនដឹងខ្លួននោះតើបយើងបានដឹងថាយើងឯងស្រឡាញ់វាបបណាពាកសំដីដែរញ៉ៃចេញមកដល់ហ្នឹងហ่ะដូចជាត្រូវចិត្តរបស់សេយ៉នតែម្ដងដូច្នេះហើយសេយ៉នហ្នឹងក៏ចាប់តាមទិសសំភារៈរបស់នេះមកចាប់តាមគូរុកផ្លែតចំណាយអាចារ្យហុងវិញអាចមានខំប្រឹងតែកំណាបបនេះទេគេនៅដើរកវាយកវាយនោះម្ដងហ្នឹងតើអាចបានមកសតោះមកគេក៏បានដល់សំឡាញ់អាចសេយ៉នហេឡូថាបានជួយការពាកកំនេះទៅជាក់ដៃពេលអីអញ្ចឹងណារីឲ្យគេខ្លួនឯងវិញក៏ គាត់បានចេះលភីល្អលោកគ្រូអ្នកគ្រូឡើងពេញចិត្តស្ដងតែម្ដងពួកគាត់ຕົកចិត្តនេះមិនខបបំងឡើយអញ្ចឹងតើពួកគាត់ក៏បានយកទាំងកំណាំហើយនឹងរូកំនោហ្នឹងមកដាក់តាំងអញ្ចឹងតែម្ដងតើដើម្បីឲ្យសិស្សដតៃដតៃទៀតហ្នឹងបានឃើញហើយក៏យកគំរូតាមដែរនៅក្នុងខណៈពេលនោះសេយោនោះក៏បានចាប់បារម្ភទៅនឹងឃ្លៀងមួយដែលច័ន្ទហុងបានទសេថាស ਾਇ សើមចង់ចាំដានជើងរបស់មនុស្សម្នាក់តើអញ្ចឹងហើយនាងក៏សួរច័ន្ទហុងថាតើឃ្លៀងនេះគឺជាគំនិតរបស់ច័ន្ទហុងឯ

អត់ទេវា amazing រួយហើយអ្នកក៏បានហើយសរមដៃសងតអាច័នហុងវិញទៅហើយនាងហ្នឹងថែមទាំងចង់ខ្លាចជាមួយជាមួយច័ន្ទហុងទៀតផងលុបពេលរិះសេយ៉នបានតឡាមនៅផ្ទះវិញនាងអត់ហ៊ានអាចារ្យលិភីគូរុករបស់នាងតែអាចមាក់ប៉ារបស់នាងបានមើលឡើយព្រោះតែនាងបានដឹងច្បាស់ថាពួកគាត់ហ្នឹងមិនពេញចិត្តទេប៉ុន្តែយ៉ាងគេតែគ្រូសាស្ត្រច័ន្ទហុងឯនេះវិញមាក់ប៉ាច័ន្ទហុងហ្នឹងសម័យចិត្តនឹងជាចំណេះរបស់កូនខ្លាំងណាស់ហើយពួកគាត់ក៏លើកទឹកចិត្តកូនខ្លាំងមែនទេហើយច័ រួយពីនោះមកយើងក៏ឃើញថាតំណាក់តំណងរវាងច័ន្ទហុងហើយនឹងសេយនហ្នឹងគឺកាន់តែសរសាគ្នាទៅសរសាគ្នាទៅលុះបានមករយៈមកទៀតមកពេលដែលសេយនចូលទៅក្នុងបន្ទប់របស់នាងនាងក៏បានចាក់កលឺជាប់រួយហើយក៏ទៅទាញយកប្រអប់មួយដែលអ្នកបានរសារទុកយ៉ាងត្រឹមត្រូវនោះយំមកចាក់សារបាក់មើលមើលទៅដូចជាសម្ងាត់ដាល់អីនេះអត់ទាក់ចាក់សារអីណាទៀតហើយនៅក្នុងប្រអប់ហ្នឹងគឺជាទូរស័ព្ទពបការឈុកមួយដែលទូរស័ព្ទមួយគ្រឿងហ្នឹងគឺជារបស់សាវជុងដែលថាអ្នកបានសម្រាប់ខ្លួននោះហ៎ហើយមកក៏ទូរស័ព្ទហ្នឹងមកនៅសេយនទៅវិញនេះដល់ពេលដែលសេយនបើកទូរស័ព្ទហ្នឹងមើលទៅនាងក៏ អានអណ្ដោះគឺជាវីដេអូមិនអល្អរបស់ស াই ចុងបើតាមយើងមើលទៅនេះដូចជាត្រូវគេរំលោភបំភិនមែនមិនដឹងទេនេះសេយកណាប្រែបានឃើញវីដេអូទាំងអស់នោះទៅនេះຫຼັງទឹកភ្នែកតែម្ដងបញ្ហាគឺនាងទៅតែបានដឹងទេមកទៅនោះហើយស াই រឿងក៏បានកាត់មកថ្ងៃឈប់មាសថ្មីតែម្ដងយើងឃើញដូនយកដែលជាបារា Iron Man ហ្នឹងបានវល់ចូលមករៀនវិញហីណាមានគេហ្នឹងຫຼັງមួតែຫຼັງផលចំទัวហ្មងណាហើយសំខាន់ឲ្យឈប់មាសនេះចាន់ហុងហើយនឹង Best Friend គេហ្នឹងឲ្យ ប៉ុន្តែ admin សូមហៅថាអ្នកស្រីចូលតាចុះនាយកសាលាបានស្វាគមន៍គាត់យ៉ាងកក់ក្តៅជាខ្លាំងហើយសែករឿងក៏បានបកមកចានហុងឯនេះវិញគេអាចបានរៀនធ្នាក់ជំនងបេហ្វ្រេនរបស់ខ្លួនឯងហើយហើយឥឡូវហ្នឹងមករៀនចំធ្នាក់ជំនងសិស្សប៊ូលីគេទៀត lang soi ហ្មងណាហើយពេលនេះទៀតសាទសិស្សប៊ូលីម្នាក់នោះក៏បានដើរមកនិយាយគ្នាជំនងចានហុងបើតាមយើងមើលទៅដូចជាមិនមែនមកធ្វើបាបអីទេគេគ្រាន់តែចង់មកស្វាគមន៍អីបន្តិចបន្តួចអញ្ចឹងណាហើយលើពេលនេះទៅទៀតយើងក៏បានឃើញ ពួកគេនឹងគ្រាន់តែគំរាមគ្នាទុកមុនអីចឹងទៅរួយពីនោះទៀតមកសិស្សប៊ូលីនឹងក៏បានបបួរច័ន្ទហុងនោះតែកាលតែពេញนมអញ្ចឹងអញ្ចឹងអីដូចជាភ័យជំនួសហ្មងនេះតែបើតាមយើងមើលទៅគេនាំមកល្អដែរហ្នឹងតានេះដោយសិស្សប៊ូលីនឹងបានប្រាកូនចៅរបស់គេនឹងឲ្យតែពេញนมជាច្រើនមកឲ្យច័ន្ទហុងរួយហើយគេក៏បានសួរថាតាឯងហិស័ក្តិស្នាគ្នាជំនងសេះយ៉នត្រូវអត់ច័ន្ទហុងក៏បានឆ្លើយអត់ទេខ្ញុំគ្រាន់តែទៅប្រឡងជាមួយនាងតាសិស្សប៊ូល ទេដល់អញ្ចឹងហើយសើបូលីក៏បាននិយាយថាបែបហ្នឹងមែនហ៎បើអញ្ចឹងណាណែនាំយើងតែឲ្យនាងទៅអញ្ចឹងហើយយើងចាំប្រាប់រឿងមួយដែរយើងអាចចូលជាការរងចាំទេណាសើវ៉ាន់តាដែរជា best friend របស់ចានហងពេលដែលបានឃើញសភាពមិនសូវស្រួលអញ្ចឹងទៅគេក៏ចាំមករំលោភពួកម៉ាក់គេចេញពីទីនេះអីអញ្ចឹងណាមានឯណាសើបូលីហ្នឹងក៏បានស្រលថាអាហ្មេចចាំងក់មែនយើងក៏ប៉ុន្តែនិយាយគ្នាជាមួយគេសើវ៉ាន់តាហ្នឹងហិលហិលចូលបារាយបើអញ្ចឹងណានិយាយគ្នាទៀតទៅអញ្ច អើយមកខាងហ្នឹងគឺជាការរបស់គេហើយមកខាងទៀតហ្នឹងតើมันស្រួលជាមួយទេគេដឹងតែត្រូវពួកនោះប៊ូលីហ្មងហើយគណៈពេលហ្នឹងសេយោនោះក៏បានផ្សាសាមញ្ញចូលក្នុងច័ន្ទហុងបានតិចដល់ពេលដែលចេញពីរៀនមកពួកគេតាំងពីនេះក៏បានមកជួបគ្នានៅកន្លែងមួយនៅឯក្រៅសាលារៀនសេយោនឹងបាននិយាយរៀបរាប់ថាបើសិនជាយើងបានឃើញរឿងមួយដែលគួរឲ្យខ្លាចបើយើងបិទភ្នែកធ្វើជាមិនឃើញទៅវាអាយនឹងកឡងផុសដូចជាអត់មានរឿងអីបានកើតឡើងអញ្ចឹងតើយើងធ្វើជាកាត់សំគាល់ក៏អត់ តាច័ន្ទហុងអាចស្ដាប់យល់អត់ហើយច័ន្ទហុងអាចធ្វើមិនទៅបើសិនជាបានឃើញរឿងអក្សរទាំងអស់នោះច័ន្ទហុងក៏បាននិយាយថាបើសិនជាខ្ញុំខ្ញុំនឹងអាចចូលចិត្តទេបើសិនជានាងឈឺចាប់ហ៎ខ្ញុំក៏អាចបានយល់ដែរតែនាងនិយាយពីអីគេតែបន្តតែមានរឿងអ្វីក៏ដែរខ្ញុំចង់ឲ្យនាងរើសយកជំរឿនណាដែលធ្វើឲ្យនាងសប្បាយចិត្តហើយសែករឿងក៏បានកាត់មកនៅថ្ងៃស្អាតយើងឃើញសេះប៊ូលីនោះហ៎ស្បតាអូសព្រោះម្នាក់នោះមកប៊ូលីនៅចំកណ្ដាធ្នាក់តែម្ដងរួយហើយក៏មកចាប់ ហើយបានស្គាល់គ្នាសើប៊ូលីនោះបានបញ្ជាក់ទៀតថាគេលែងចង់ចាំអីទៀតហើយនៅល្ងាចនេះហាត្រូវតែនាំសេយ៉ុនឲ្យមកជួបគេឲ្យតរតែបានតែស្រាប់ពេលហ្នឹងដុនជុកក៏បានឃើញសកម្មភាពទាំងអស់ហ្នឹងដែរប៉ុន្តែគេមិនបានខ្វល់អ្វីឡើយដោយសារតែមិនមែនជារឿងរបស់គេហ៎អញ្ចឹងហើយគេក៏ហិហិអញ្ចឹងទៅលុះដល់ពេលល្ងាចឡើងចាន់ហុងក៏បានណាត់សេយ៉ុនមកហាងកាហ្វេផ្ុតមែនប៉ុន្តែគេដូចជាមិនអស់ចិត្តឡើយគេក៏បានទូរស័ព្ទប្រាប់សេយ៉ុនវិញគេបានប្រាប់គាត់ឲ្យ គបែកបាត់ទៅហើយដោយសារតែសេះបូលីម្នាក់នេះបានចូលមកដល់ឡមពេលហ្នឹងគេធ្វើឲ្យរៀបរឹកពៀត្រមត្រូវអីណាហើយសោះតែនិយាយថាបើយើងដឹងថាឯងមកជាមួយនឹងសេះយ៉ុនអញ្ចឹងណាយើងសៀកពេលឲ្យបានស្អាតបានជឹងនឹងបានស្រាប់ពេលគ្នានេះទូរស័ព្ទរបស់ចាន់ហុងក៏បានរោឡើងហើយម៉ាក់របស់គេនឹងបានទូរស័ព្ទមកអញ្ចឹងទៅចាន់ហុងក៏បានសុំចេញទៅនិយាយទូរស័ព្ទនៅខាងក្រៅមួយផ្លែតពេលហ្នឹងគេលងខឹងម៉ាក់គេហ្មងគេបានស្រួរថាម៉ាក់ទូរស័ព្ទមកញោមធ្វើអី បូលីម្នាក់នោះប៉ុន្តែគេពិតជាគ្មានជំរឿសឡើយរួយហើយគេក្បាលផ្សាសាតើកានសេយ៉នថាម៉ាក់ញោមបានឲ្យញោមបញ្ញាប់ទៅផ្ទះអញ្ចឹងហើយញោមទៅមុននេះណាស្អែកចាំជួបគ្នាទៀតដល់ពេលដែលច័ន្ទហុងបានមកដប់ផ្ទះវិញគឺក៏បានគេមកមាក់ប៉ារបស់គេផ្លាយថាមាក់ប៉ារបស់គេនឹងឃើញស្នាមជុំនៅលើមុខគេហើយក៏សួរនាំច្រើនអីអញ្ចឹងណារួយហើយច័ន្ទហុងក៏ចូលមកសងំខ້ອຍចេះតែមិនឯនៅក្នុងបន្ទប់លុះនៅព្រឹកបន្ទប់មកទៀតមកពេលដែលច័ន្ទហុងដើរជួបគ្នា នេះហ្នឹងគាត់បាននិយាយទូរស័ព្ទចំណងគ្នាគាត់ថាក្មេងស្រីដែលស្លាប់កាលពីឆ្នាំមុនណាទូរស័ព្ទនិងនៅណាសង្ស័យតែករណីស្លាប់ខ្លួនហ្នឹងមានទំនាក់ទំនងអ្នកស្រីជូនហ្នឹងមងហើយខ្សែរឿងក៏បានមកចានហុងអីនេះវិញពេលនេះហេះគេបានខ្លាយទៅជាគោដៅរបស់សពបុលីម្នាក់នោះទៀតបានដុនយកគេរៀងទៅផ្នែកដែរប៉ុន្តែគេមិនបានជួយអ្វីឡើយបន្ទាប់មកទៀតមកទៅតើបតែថ្ងៃហ្នឹងទេដែលដុនយកហ្នឹងបានចាប់អារម្មណ៍ទៅលើគំណារបស់ចានហុងគេចាប់អារម្មណ៍ហ្នឹងព្រោះតែឃើញក្លៀមមួយដែលបានទៅសេថាខ្វៃសើមចង់ចាំដានជើងមនុស្សម្នាក់ព្រោះតែក្លងក្លៀមមួយនេះគឺដូចជាសារចុងក្រោយមួយដែលសៅចូលមកផ្ញាមឲ្យគេមុនពេលដែលនឹងស្លាប់បានអញ្ចឹង សារចុងផ្ញើសានឹងមកឲ្យគេពេលយប់ស្អែកឡើងពេលថ្ងៃក៏មានព័ត៌មានឡើងព្រោងព្រៀតថាអ្នកបានធ្វើអត្ថបទសម្រាប់ខ្លួនមកទៅហើយនេះពេលបច្ចុប្បន្ននេះវិញច័ន្ទហុងក៏កំពុងតែត្រូវសិស្សបូលីម្នាក់នោះនាំទៅវាធ្វើបាបនៅខាងក្រៅសាលារៀនរួយហើយក៏បានសួរគេថាអាយណែនាំយើងទៅឲ្យសេរយោនឹងណាគឺដើម្បីតែឲ្យយើងខ្លះនាងមែននៅរោងពេទ្យណឹងដែរដុនយកក៏បានចូលមកកានទីនេះគេបានសុំនាយកគ្នាជំនងច័ន្ទហុងមកណតែគេបានប្រាប់ថាយើងតំបានអានកម្មការរបស់គេអានហើយយើងវា សួរឯងតើតោងជំនំនកំណាមនោះលាតើឯងចេះថាខ្វាច់សើមចងចាមដានជាងមនុស្សម្នាក់តាវាពិតជាគំនិតរបស់ឯងឬប្រាប់យើងត្រង់មើលចានហុងក៏តបតាមខ្លះៗថាហ្នឹងហើយវាគឺជាគំនិតរបស់ខ្ញុំបម្លោះហើយដូនយកក៏ប្រាប់ថាបើសិនជាឯងត្រូវការការជួយពីយើងឯងគ្រាន់តែនិយាយថាអាកាសធាតុល្អដល់ឡៃប៉ុន្តែឯងក៏ត្រូវសងយើងត្រឡប់មកវិញដែរគាត់បានស្រួលណាបន្ទាប់មកទៀតមកគេក៏បានអរគុណសិស្សបូលីបានទុកពេលឲ្យគេនិយាយគ្នារួយហើយក៏ដាច់ទៅយ៉ាងសង្ហារីឯចានហុងអានេះវិញ ទេល្អដល់ហើយពេលរាបានលើពាកនឹងភ្លៀងដុនយកនឹងក៏បានរត់បកក្រៅមកជួយច័ន្ទហងតែម្ដងតែប៉ះណេះប៊ូលីប៉ះប៊ូលីបារ ாய் ហើយចុងក្រៅច័ន្ទហងនឹងពិតជាបានរួយខ្លួនមែនប៉ុន្តែគេក៏ត្រូវបានដុនយកនឹងនាំឡើងមកលើដំណបុរាគាសាលារៀនរួយហើយក៏បានសុខថាតើឯងស្គាល់អ្នករៀនដែលស្លាប់នៅទីនេះកាលពីឆ្នាំមុនអត់តើឯងជាអ្នកសម្រាប់សើចុងមែនទេសួរគេហើយអត់មានទុកពេលគេឆ្លើយសោះដុនយកនឹងក៏បានរួញទម្លាក់ច័ន្ទហងនោះលើអាគាតែម្ដងហើយភៀន នៅចំបញ្ចាំនៅវីដេអូនេះអេដមីនសូមអរគុណទៅកាន់แฟน២នេះដែលបានសុផអេដមីនអ្នកទី១ក៏មានឈ្មោះថាមេញម៉ាណៃគាត់ក៏សរសេរថាឆ្លងអេដមីនខ្លាំងខ្លាំងអរគុណច្រើនแฟนម្នាក់ទៀតវិញក៏ឈ្មោះวอนស្រីភីមក៏សរសេរថាអរគុណអេដមីនសម្រាប់រឿងឡុងស្នែកំឡោះលាក់មកចាអេដមីនអរគុណដូចគ្នាណាហើយអេដមីនក៏សូមអរគុណទៅកាន់แฟน០ផ្សេងទៀតរបស់អេដមីនផងដែររងចាំជួបជាមួយអេដមីនថៃនេះម្ដងទៀតនៅវីដេអូក្រោយកាន់សាមីដាអញ្ញង